បាទសួស្តីអ្នកទាំងអស់គ្នាចឹងសម្រាប់វីដេអូនេះខ្ញុំនឹងធ្វើការបើកប្រអប់មើលផលិតផលដែលខ្ញុំកំងមកពីប្រទេសចិនបាទដើម្បីកំងអីវ៉ាន់មកពីប្រទេសចិននេះបានគឺខ្ញុំត្រូវប្រើ app ចំនួន2បាទ app ទី1គឺ Taobao បាទ app ទី2គឺ app Loda ដែលមាននៅក្នុងប្រទេសកម្ពុជាយើងបាទហើយនេះគឺជាស្បែកជើងស្បែកដែលខ្ញុំបានធ្វើការកំងទិញមកពីប្រទេសចិនបាទចំពោះផលិតផលមកពីប្រទេសចិននេះដែរគឺយើងមើលទៅគឺវាស្អាត premium គឺចំពោះគុណភាពអីគឺយើងអាចទទួលយកបានបាទបើយើងមើលទៅនឹងផ្នែកយើងទៅទេគឺថាផលិតផលស្បែកជើងនេះគឺវាស្អាតបាទគ្រប់យ៉ាងគឺល្អទាំងអស់តែ admin ហ៊ូចិត្តតែម្យ៉ាងទេបាទគឺហ៊ូចិត្តត្រង់ថាខំកំងលេខទូចមកពីប្រទេសចិនបែរយកមកដល់ស្បែកជើងបែរជាធំជាងជើងទៅវិញបាទ admin ពិតជាសោកស្ដាយខ្លាំងបំផុតបាទលុយគឺ admin អត់ស្ដាយទេតែស្ដាយត្រង់ថាកំងអីវ៉ាន់មកពីប្រទេសគេហើយគឺកំងមកខុសពាក់មិនត្រូវជើងទៀតពិតជាសោកស្ដាយមែនតើ admin គឺហ៊ូចិត្តតែម្ដងបាទសម្រាប់វីដេអូនេះដែរគឺ admin គ្រាន់តែធ្វើការបើកប្រអប់បង្ហាញអំពីផលិតផលរបស់ប្រទេសចិនបាទសង្ឃឹមថាវីដេអូក្រោយៗទៀត admin នឹងធ្វើវីដេអូបង្កើតអំពីគណនី Loda ដែលកំងអីវ៉ាន់តាមរយៈ app Taobao មកប្រទេសកម្ពុជាយើងបាទតាមពិត product មកពីប្រទេសចិននេះគឺខ្ញុំទទួលបានវាយូរហើយដែរបាទក៏ប៉ុន្តែ admin គ្មានពេលធ្វើវីដេអូគឺដោយសារតែខ្ញុំមមាញឹកនឹងការងារច្រើនពេកបាទសូមអរគុណអ្នកទាំងអស់គ្នាដែលបានចូលរួមទស្សនាវីដេអូរបស់ខ្ញុំបាទចំពោះអ្នកដែលមិនទាន់បានចុច Subscribe សូមជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗទៀតពី Channel របស់ខ្ញុំបាទសូមអរគុណបាយបាយ